đó tiệt ơi bông bông đi khơi nhé sát sát đó anh ấy sập bọc thầm ấy sát sát đó chân chui control tụng ngọc nè chui chạy like chui subscribe phong ស្អាតស្អាតអញ្ចឹងយើងជួយឡាច់ទៅព្រួយពូជដែលយើងខំប្រកាត់ក្នុងស្រុកអញ្ចឹងណាអញ្ចឹងបងប្អូនចង់បានបេតាស្អាតស្អាតបងប្អូនសាក់ព្យាយាមប្រកាត់លេងវាខាន់បើយើងដើរលេងអញ្ចឹងយើងនៅផ្ទះធ្វើត្រីទៅប្រកាត់ពូជវាហើយរោវិធីប្រកាត់ពូជឲ្យបានស្អាតស្អាតដាក់តាំងមើលស្អាតស្អាតណាហ្នឹងណាអរគុណច្រើនម្ដងទៀត Okay, thank you very much for everyone watching the video. Thank you. Bye bye.